ប្រិមិតជាទីមេត្រីសូមប្រយ័ត្នផងការការអូស្ត្រាលីបិះនឹងបាត់បង់គូនត្រមួយពោព្រិចភ្នែងយំរៀបរាប់ទាំងទឹកភ្នែកដោយសារតែក្រវល់កំពង់មួយនេះ គេនៅចាំបានថាកាការអូស្ត្រាលីបានធ្វើការសម្រាលកូនដោយការវេះកັນដោយជោគជ័យនៅថ្ងៃដํานាលគ្នាជាមួយនឹងតារាជំរៀងបិចសូលីកាដែលសម្រាលកូនដោយធម្មជាតិកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2020ដោយដាក់ឈ្មោះថាស៊ិនចម្រើន នៅពេលនោះអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនមានការចាប់រំចៀរខ្លាំងក្រោយឃើញការកាយអូស្ត្រាលីដាក់ឈ្មោះកូនជាតម្រងឈ្មោះខ្មែរផងនិងអង់គ្លេសផងបញ្ចូលគ្នានោះដោយភេកច្រើនបានសរសើររូបនាងថាມັນផ្លេចកំណើតរបស់ខ្លួននោះឡើយទោះទៅដល់ទីណាក៏ដោយក្រោយទទួលបានចំណងដៃកូនប្រុសជាទីស្រឡាញ់នេះគេសង្កេតឃើញថាការកាយអូស្ត្រាលីបានផ្លាស់ប្ដូរច្រើន មានសេចក្តីស្រឡាញ់កាន់តែច្រើនយល់ដឹងពីទូននយោបាយជាម្ដាយកាន់តែច្រើនការចែករំលែងចំណេះដឹងក៏កាន់តែច្រើនផងដែរដោយឡែកថ្ងៃនេះស្រាប់តែកាកាអូស្ត្រាលីឡាយវីដេអូយំរៀបរាប់ទាំងទឹកភ្នែករឿងបិសនិងបាត់បងកូនជាទីស្រឡាញ់រូបនេះទៅវិញជាហេតុធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់រំនិងភញផៅជាខ្លាំងចំពោះវីដេអូដែលឡាយនោះកាកាបានសរសេរ Caption ធ្វើការក្រើនរំលឹកថាសូមជួយប្រយ័ត្នខ្ញុំផងព្រោះអ្នកឯងគ្មានកូនសងខ្ញុំទេសូមអ្នកម្ដាយមានកូនទូចមានការប្រុងប្រយ័ត្នទាំងអស់គ្នាអ្នកម្ដាយអស់លោកដែលជលចិនផាក់ស៊ីនិងផ្ទះដែលមានក្មេងច្រើនក្រៅពីការឡាយវីដេអូអាណិកជនខ្មែររស់នៅប្រទេសអូស្ត្រាលីរូបនេះក៏បានបងហោះរូបថតក្រវល់កំពុងដែលកូនខ្លួនបានស្លាក់ រូមនឹងការដាស់ទឿនបែបនេះថាសូមពូមីងមានការប្រុងប្រយ័ត្នទាំងអស់គ្នាកុំអោយកូនពូមីងជួបរឿងដោយអូនទំរំរមនឹងបានកូនមួយនឹងគេពិបាកណាស់អញ្ចឹងក្រនតែសំណូមពរឲ្យមានសမာណីហើយឲ្យចេះជួយប្រុងប្រយ័ត្នទាំងអស់គ្នាវាមិនងាប់ទេតែបើកូនខ្ញុំកើតអីវិញអ្នកទាំងអស់គ្នាក៏គ្មានកូនសងខ្ញុំវិញដែរ ច <laughs> ានេ <boundaries> <repeatedly s kindlyhehe> ះគឺជាលឹកទី1ហើយដែលយើងបានឃើញការកាអូស្ត្រាលីយំក្តោបក្ដួលរៀបរាប់នៅក្នុងបណ្ដាញសង្គមបែបនេះដោយសារតែនាងភ័យខ្លាំងពេលដែលកូនរបស់ខ្លួនឆ្លាក់ជាមួយនឹងក្រវល់កំប៉ុងជាការពិតណាស់ក្មេងតូចវាចូលចិត្តលេងរបស់អស់ទាំងនេះហើយប្រកាសជាយកទឹកបៀមនៅមាត់រហូតដល់ឆ្លាក់បែបនេះនេះគឺជាការដាស់ទឿនពីសํานះកាកាអូស្ត្រាលី ពេលដែលកូនមានរឿងបែបនេះកើតឡើងអ្នកណាក៏ភ័យបារម្ភដែរហើយនេះសំឡេងហើយដែលក្មួយចម្រើនគ្មានរឿងអាក្រក់អ្វីកើតឡើងចា៎ហើយតេកតងនឹងពោរមិននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចេញ Subscribe នឹងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា